ប៉ុនខ្ពួនណាឡានក្រឡាប់3ទៅ4ត្រឡងប៉ុន្តែម្នាក់គ្មានរងរបួសធ្ងន់ឡើយបងប្អូនជាទីគោរពរាប់អានរថយន្តម៉ាក Hilux Vigo មួយគ្រឿងបានរងនឹងការខូចខាតយ៉ាងដំណំដោយសារតែម្ចាស់រថយន្តបានបើកបរនៅក្នុងល្បឿនលឿនបង្កឲ្យមានការក្រឡាប់រហូតពី3ទៅ4ជុំធ្លាក់ចូលប្រឡាយឬសូរប្រងនៅក្នុងនោះផងដែរអ្វីដែលសំខាន់មនុស្សដែលនៅក្នុងរថយន្តទាំងអ្នកបើកបរនិងអ្នកធ្វើដំណើររួមដំណើរនៅក្នុងរថយន្តទាំងអស់គឺរងរបួសតិចតួចតែប៉ុណ្ណោះប៉ុន្តែរថយន្តគ្រាន់តែរងនឹងការខូចខាតខ្ទេចខ្ទីតែម្ដងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតរថយន្តមួយគ្រឿងបានទទួលរងនឹងការខូចខាតស្ទើរតែទាំងស្រុងបន្ទាប់ពីធ្វើដំណើរពេលយប់នៅក្នុងល្បឿនលឿនលួមកដល់ត្រង់ចំណុចផ្លូវកោងរួចក៏បួងចកោតមិនទាន់ក៏បណ្ដាលឲ្យជ្រុលដំណើរធ្លាក់ទៅខាងឆ្វេងដៃធ្លាក់ចូលនៅក្នុងប្រឡាយអត់ប្រឡាក់ទឹកទេប៉ុន្តែរថយន្តក្រឡាប់ជាច្រើនជុំធ្លាក់ចូលនៅក្នុងប្រឡាយនោះលឺសូរប្រងទោះបីជាយ៉ាងណាអ្នកបើកបរនិងអ្នករួមដំណើរសរុបទាំងអស់ចំនួន4នាក់អត់មានអ្នកទទួលរងគ្រោះធ្ងន់ធ្ងរអ្វីនោះទេដោយគ្រាន់តែរលាត់ដៃរលាត់ជើងតិចតួចប៉ុន្តែម្នាក់ពិតជាមានការព្រួយបារម្ភនិងស្រែកឆោឡោពេញរថយន្តហេតុការណ៍ខាងលើបានកើតឡើងកាលពីវេលាម៉ោង 5:50 នាទីព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2021ដែលស្ថិតនៅចំណុចស្រែផ្អមទល់មុខបន្ទាយយោធា504ស្ថិតនៅក្នុងភូមិសាលាក្រៅឃុំសាលាក្រៅស្រុកសាលាក្រៅនៃខេត្តប៉ៃលិនតាមរយៈប្រភពព័ត៌មានបានឲ្យដឹងថារថយន្តមួយគ្រឿងដែលជួបគ្រោះថ្នាក់និងរងនឹងការខូចខាតទាំងស្រុងខាងលើគឺម៉ាក Hilux Vigo ពណ៌ទឹកប្រាក់អត់មានស្លាកលេខបើកបរដោយឈ្មោះសឿភីរ៉ាអាយុ28ឆ្នាំរស់នៅក្រុងប៉ៃលិនអត់មានរងរបួសនិងអ្នករួមដំណើរប្រុសស្រីចំនួន3នាក់ទៀតដែលសុទ្ធសឹងតែជាយុវវ័យមិនស្គាល់អត្តសញ្ញាណនោះទេរស់នៅក្នុងក្រុងប៉ៃលិនបើយោងទៅតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញរថយន្តមួយគ្រឿងដែលជិះគ្នា4នាក់ដោយសុទ្ធសឹងតែជាយុវវ័យអ្វីដែលសំខាន់ការធ្វើដំណើរពីទិសដៅពីជើងទៅត្បូងបើកបរចេញពីទឹកដីបានឡែមភូមិដងស្រុកកំរៀងនៃខេត្តបាត់ដំបងចូលមកដល់ទឹកដីខេត្តប៉ៃលិនក៏បើកបរនៅក្នុងល្បឿនលឿនលួមកដល់ចំណុចផ្លូវកោងមិនបន្ថយល្បឿនក៏ជ្រុលចង្កូតទៅខាងឆ្វេងបុកដើមឈើបាក់អមួយដើមនិងបង្គោលស៊ីម៉ង់បាក់អស់ចំនួនមួយដើមដែររួចក៏ក្រឡាប់ជាច្រើនជុំធ្លាក់ចូលនៅក្នុងប្រឡាយអត់ទឹកបណ្ដាលឲ្យរងនឹងការខូចខាតរថយន្តទាំងស្រុងបើយោងទៅតាមប្រភពបញ្ជាក់បានឲ្យដឹងថានេះគឺជាសំណាងមួយនៅលើ10000សំណាងទៅហើយដែលរថយន្តខាងលើបានបើកបរនៅក្នុងល្បឿនលឿនហើយក្រឡាប់ច្រើនជុំទទួលរងនឹងការខូចខាតតែរថយន្តយ៉ាងដំណំតែមនុស្សអ្នកជិះនៅក្នុងរថយន្តបែរជាមិនមានរងគ្រោះដល់អាយុជីវិតឬរបួសធ្ងន់អីទេរហូតមកទល់នឹងព្រឹកកងកម្លាំងនគរបាលបានចុះពិនិត្យនិងឲ្យក្រុមគ្រួសារជនរងគ្រោះស្ទូចរថយន្តរបស់ខ្លួនយកទៅជួសជុលនៅក្នុងក្រុងប៉ៃលិនទោះបីជាយ៉ាងណាសូមអ្នកបើកបររថយន្តទាំងឡាយត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដោយពិនិត្យមើលស្លាកសញ្ញាបង្ហាញគ្រោះថ្នាក់នៅតាមក្បែរចិញ្ចើមផ្លូវផងដែរបើមិនដូច្នោះទេវាអាចនឹងកើតមានដោយករណីនេះជាក់ជាមិនខានដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like